នាងខ្ញុំសូមជម្រាបសួរដល់សាធារណជននិងអ្នកសារព័ត៌មានជាតិនិងអន្តរជាតិជាទីរាប់អាន។ នារសៀលថ្ងៃនេះ នាងខ្ញុំសូមធ្វើបច្ចុប្បន្នភាពអំពីស្ថានភាពតាមបន្ទាត់ព្រំដែនកម្ពុជាថៃ ក្នុងភូមិសាស្ត្រយុទ្ធភូមិភាគទី5 និងយុទ្ធភូមិភាគទី4 នៅថ្ងៃទី9 ខែធ្នូ ឆ្នាំ2025នេះ។ សូមគូបញ្ជាក់ផងដែរថា ភាគីថៃបានបន្តរំលោភបំពានលើបទច្បាញ់ និងសេចក្តីថ្លែងការណ៍រួមស្តីអំពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃ ដែលភាគីទាំងពីរបានចុះហត្ថលេខាកាលពីថ្ងៃទី26 ខែតុលា ឆ្នាំ2025 ដោយបន្តធ្វើសកម្មភាពឈ្លានពានប្រដាប់អាវុធសារជាថ្មីមកលើបូរណភាពទឹកដីរបស់កម្ពុជា ដោយប្រើប្រាស់កម្លាំងយោធា។ កងយោធពលខេមរៈភូមិន្ទគោរពជានិច្ចនៅការសម្រេចចិត្តរបស់រាជរដ្ឋាភិបាល ក្នុងការដោះស្រាយបញ្ហាព្រំដែនដោយសន្តិវិធី និងការការពារបូរណភាពទឹកដីក្នុងដែនអធិបតេយ្យរបស់កម្ពុជា និងគោរពនៅបទឈប់បាញ់យ៉ាងម៉ឺងម៉ាត់ និងការពារសុខសុវត្ថិភាពរបស់ប្រជាជនស្លូតត្រង់។ ដោយសារសកម្មភាពដ៏កក្លឿនរបស់យោធាថៃ ដែលបានបើកការបាញ់ប្រហារមុន និងឈ្លានពានមកលើដែនអធិបតេយ្យស្របច្បាប់របស់កម្ពុជា កងកម្លាំងកម្ពុជាគ្មានជម្រើសអ្វីក្រៅពីការប្រើប្រាស់សិទ្ធិការពារខ្លួនក្នុងដែនអធិបតេយ្យនិងបូរណភាពទឹកដីរបស់ខ្លួន ប្រយុទ្ធប្រឆាំងនឹងការឈ្លានពានខុសច្បាប់មកលើបូរណភាពទឹកដីរបស់កម្ពុជាដោយយោធាថៃ ដោយមានចែងនៅក្នុងមាត្រា51នៃធម្មនុញ្ញអង្គការសហប្រជាជាតិ។ ក្នុងន័យនេះ កងយោធពលខេមរៈភូមិន្ទបដិញ្ញាឥតងាករេក្នុងការការពារអធិបតេយ្យ បូរណភាពទឹកដី និងសុវត្ថិភាពរបស់ប្រជាជន ប្រឆាំងនឹងអំពើឈ្លានពានដ៏កម្រោលនិងសាហាវឃោរឃៅរបស់ថៃមកលើកម្ពុជា។ ក្រសួងការពារជាតិសូមគូបញ្ជាក់ផងដែរថា គោលដៅនៃការវាយប្រហារការពារខ្លួនរបស់កម្ពុជា គឺផ្ដោតតែលើគោលដៅរបស់យោធាថៃប៉ុណ្ណោះ មិនមែនសំដៅដល់គោលដៅជនស៊ីវិលនិងទីកន្លែងស៊ីវិលនោះទេ។ កម្ពុជាតែងតែប្រកាន់ខ្ជាប់នៅការគោរពនិងអនុវត្តនៅរាល់កាតព្វកិច្ចទាំងឡាយដែលស្ថិតនៅក្រោមច្បាប់អន្តរជាតិ និងជាពិសេសច្បាប់មនុស្សធម៌អន្តរជាតិយ៉ាងម៉ឺងម៉ាត់និងច្បាស់លាស់បំផុត។ ទង្វើដ៏កម្រោលនិងខុសច្បាប់របស់ភាគីថៃនេះ គឺជាការរំលោភបំពានយ៉ាងធ្ងន់ធ្ងរនៅបទឈប់បាញ់ ដែលប្រទេសទាំងពីរបានឯកភាពគ្នាកាលពីថ្ងៃទី28 ខែកក្កដា ឆ្នាំ2025 នៅទីក្រុងកូឡាឡាំពួរ ប្រទេសម៉ាឡេស៊ី ដែលសហរដ្ឋអាមេរិកនិងចិនធ្វើជាសាក្សី និងសេចក្តីថ្លែងការណ៍រួមស្តីអំពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃ ដែលភាគីទាំងពីរបានចុះហត្ថលេខាកាលពីថ្ងៃទី26 ខែតុលា ឆ្នាំ2025 ដែលជាកិច្ចខិតខំប្រឹងប្រែងរកផ្ទាល់របស់ឯកឧត្តមប្រធានាធិបតី Donald Trump និងឯកឧត្តមនាយករដ្ឋមន្ត្រីម៉ាឡេស៊ី Anwar Ibrahim ក៏ដូចជាកិច្ចព្រមព្រៀងទ្វេភាគីទាំងឡាយដែលសម្រេចបាននៅក្នុងកិច្ចប្រជុំវិសាមញ្ញ កិច្ចប្រជុំពិសេសនៃគណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC និងគណៈកម្មាធិការព្រំដែនថ្នាក់យុទ្ធភូមិភាគកម្ពុជាថៃ RBC។ នេះខ្ញុំសូមអនុញ្ញាតជម្រាបជូនអំពីស្ថានភាពនៅក្នុងយុទ្ធភូមិភាគទី5។ យោធាថៃបានធ្វើសកម្មភាពបាញ់ប្រហារបន្តរហូតឥតដាច់ស្ទើរពេញមួយយប់ នៅក្នុងភូមិសាស្ត្រយុទ្ធភូមិភាគទី5 ចាប់តាំងពីវេលាម៉ោង12:59នាទីរំលងអាត្រៀត ថ្ងៃទី9 ខែធ្នូ ឆ្នាំ2025។ យោធាថៃបានបើកការបាញ់ប្រហារមកលើកម្ពុជាកាន់តែខ្លាំងឡើង នៅភូមិសាស្ត្រស្រុកថ្មពួក ខេត្តបន្ទាយមានជ័យ បានបណ្ដាលឲ្យប្រជាពលរដ្ឋស៊ីវិលដែលកំពុងធ្វើដំណើរលើផ្លូវជាតិលេខ56 បាត់បង់ជីវិតចំនួន2នាក់ ដោយសារគ្រាប់ផ្លោងរបស់យោធាថៃ និងបន្តបាញ់ប្រហារនៅវេលាម៉ោង4:58នាទី រហូតដល់វេលាម៉ោង5:50 សំទោស ម៉ោង5:25នាទី យោធាថៃបានប្រើប្រាស់ drone ខ្នាតធំហោះស៊ើបការចូលក្នុងភូមិសាស្ត្រភ្នំត្រងោល និងបានធ្វើសកម្មភាពបាញ់ផ្សែងពុលនៅក្នុងតំបន់នោះ។ លុះមកដល់វេលាម៉ោង5:30នាទី និងវេលាម៉ោង6:10នាទី យោធាថៃបានចាប់ផ្ដើមបាញ់ប្រហារដោយប្រើប្រាស់កាំភ្លើងប្រភេទ105មីលីម៉ែត្រ កម្លាំងថ្មើរជើង និងដ្រូនទម្លាក់គ្រាប់ពីលើ។ ទីតាំងអូភ្លុកដំរី។ គិតមកដល់ម៉ោងនេះ យោធាថៃនៅតែបន្តធ្វើការបាញ់ប្រហារមិនទាន់ឈប់នៅឡើយទេ នៅតាមទីតាំងមួយចំនួនផ្សេងទៀត នៅក្នុងភូមិសាស្ត្រយុទ្ធភូមិភាគទី5។ ចាប់តាំងពីវេលាម៉ោង7:15នាទី យោធាថៃបានធ្វើសកម្មភាពប្រើសកម្មភាពយន្តហោះប្រភេទ F16 ក្នុងភូមិសាស្ត្របឹងត្រកួន។ បន្ទាប់មក យោធាថៃបានបាញ់ផ្លោងយ៉ាងខ្លាំងចូលក្នុងភូមិសាស្ត្របឹងត្រកួន និងពង្រីកទៅកាន់ទីតាំងផ្សេងផ្សេងទៀត រួមមានភូមិព្រៃច័ន្ទ ភូមិជោគជ័យ ខេត្តបន្ទាយមានជ័យ និងភូមិសាស្ត្រតាមបណ្ដោយព្រំដែននៃខេត្តពោធិ៍សាត់។ ស្ថានភាពនៅយុទ្ធភូមិភាគទី4 ចាប់តាំងពីវេលាម៉ោង4:45នាទីទៀបភ្លឺ រហូតដល់វេលាម៉ោង3:00នាទីរសៀលនេះ នៅថ្ងៃទី9 ខែធ្នូ ឆ្នាំ2025នេះ យោធាថៃបានបន្តបើកការបាញ់ប្រហារចូលភ្នំខ្មោច និងបានពង្រីកភូមិសាស្ត្រនៃការវាយប្រហារទៅតំបន់ផ្សេងផ្សេងទៀត រួមមានតាថាវ ប្រាសាទតាមាន់ ប្រាសាទតាក្របី ប្រាសាទព្រះវិហារ ប្រាសាទខ្នា វាលឥន្ទ្រី ភ្នំខ្មោច គោល8 បុសស្បូវជាំតែ អានសេះ ថ្មដូន អូស្មាច់ ភ្នំអនុស្សាវរីយ៍ មុខវត្តកែវសិក្ខាគិរីស្វារៈ និងតំបន់មុំ3 ដោយប្រើប្រាស់អាវុធនិងយុទ្ធោបករណ៍បំផ្លិចបំផ្លាញធុនធ្ងន់គ្រប់ប្រភេទ រួមមានរថក្រោះ កំភ្លើងធំ កំភ្លើងធំប្រភេទ155មីលីម៉ែត្រ កម្លាំងថ្មើរជើង កម្លាំង sniper ដ្រូនទម្លាក់គ្រាប់បែក យន្តហោះទម្លាក់គ្រាប់បែក និងបាញ់ផ្សែងពុលនៅទីតាំងផ្សេងៗទៀតមួយចំនួន។ នៅព្រឹកថ្ងៃទី9 ខែធ្នូ ឆ្នាំ2025នេះផងដែរ សូមអនុញ្ញាតជម្រាបជូនថា ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិ បានបើកកិច្ចប្រជុំជាបន្ទាន់ជាមួយអង្គទូតបរទេសប្រចាំព្រះរាជាណាចក្រកម្ពុជាចំនួន30អង្គទូត និង3អង្គការអន្តរជាតិ ក្នុងនោះក៏មានតំណាងអង្គការសហប្រជាជាតិចូលរួមផងដែរ ដើម្បីធ្វើបទបង្ហាញអំពីស្ថានភាពនៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃ ក្នុងយុទ្ធភូមិភាគទី4 និងយុទ្ធភូមិភាគទី5 ក្រោយយោធាថៃបានបើកការបាញ់ប្រហារឈ្លានពានមកលើកម្ពុជា ដែលសកម្មភាពនៃការរំលោភបំពានលើបទឈប់បាញ់ និងសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃ។ អស់រយៈពេល3ថ្ងៃមកហើយនេះ គឺចាប់តាំងពីថ្ងៃទី7 ខែធ្នូ ឆ្នាំ2025 រហូតដល់ថ្ងៃនេះ។ នៅក្នុងកិច្ចប្រជុំនេះ ឯកឧត្តមឧត្តមសេនីយ៍ឯករដ្ឋតារារដ្ឋ រដ្ឋលេខាធិការក្រសួងការពារជាតិ បានចូលរួមធ្វើបទបង្ហាញអំពីស្ថានភាពជាក់ស្ដែងនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃដែលកំពុងកើតឡើង។ នៅក្នុងការធ្វើបទបង្ហាញជូនអង្គទូតបរទេសប្រចាំព្រះរាជាណាចក្រកម្ពុជា អង្គការសហប្រជាជាតិ និងតំណាងអង្គការអន្តរជាតិ ក្រុមការងារសម្របសម្រួលអ្នកសង្កេតការរបស់ក្រសួងការពារជាតិនៃព្រះរាជាណាចក្រកម្ពុជា CLG បានសម្របសម្រួលជូនក្រុមអ្នកសង្កេតការអាស៊ាន AOT ចូលរួមស្ដាប់បទបង្ហាញខាងលើ តាមរយៈប្រព័ន្ធ Zoom ផងដែរ។ យោងតាមនាងខ្ញុំសូមអនុញ្ញាតជម្រាបជូនផងដែរថា យោងតាមព័ត៌មានបឋមពីអាជ្ញាធរខេត្តបានឲ្យដឹងថា ការបើកការបាញ់ប្រហាររបស់យោធាថៃទៅលើទីតាំងប្រជាជនស៊ីវិល ចូលជ្រៅទៅក្នុងភូមិអ្នកស្រុកប្រមាណ28គីឡូម៉ែត្រ នៅក្នុងភូមិសាស្ត្រខេត្តបន្ទាយមានជ័យ ដែលចាប់តាំងពីថ្ងៃទី8 ខែធ្នូ ឆ្នាំ2025 រហូតដល់ថ្ងៃទី9 ខែធ្នូ ឆ្នាំ2025នេះ គិតត្រឹមវេលាម៉ោង6:00នាទីព្រឹកនេះ បានបណ្ដាលឲ្យប្រជាពលរដ្ឋស៊ីវិលកម្ពុជាចំនួន7នាក់បានបាត់បង់ជីវិត និង20នាក់បានរងរបួស។ គួរឲ្យកត់សម្គាល់ផងដែរថា នៅថ្ងៃទី9 ខែធ្នូ ឆ្នាំ2025នេះ សកម្មភាពដ៏កម្រោលរបស់យោធាថៃ ជាការបើកការបាញ់ប្រហារដែលមិនរើសគោលដៅ ចូលទៅទីប្រជុំជនដែលមានប្រជាពលរដ្ឋស៊ីវិលរស់នៅ ជាពិសេសទៅកាន់សាលារៀនរបស់កុមារ និងបានបំផ្លិចបំផ្លាញប្រាសាទតាក្របី ដែលជាទីសក្ការៈរបស់កម្ពុជា។ ទង្វើដ៏សាហាវនេះបង្ហាញអំពីភាពអសិលធម៌ ដែលបង្ហាញពីការប្រមាថមាក់ងាយដល់វប្បធម៌ អរិយធម៌ និងជាទីសក្ការៈមរតកមនុស្សជាតិ ជាពិសេសមរតកវប្បធម៌ដែលដូនតាខ្មែរបានកសាងបន្សល់ទុកមានតម្លៃមិនអាចកាត់ថ្លៃបាន។ ក្រសួងការពារជាតិនិងកងយុទ្ធពលខេមរៈភូមិន្ទ បន្តគោរពនិងអនុវត្តឥតងាករេនៅរាល់ការសម្រេចចិត្ត របស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជា ក្នុងការដោះស្រាយបញ្ហាដោយសន្តិវិធីស្របតាមច្បាប់អន្តរជាតិ ដើម្បីការពារអធិបតេយ្យនិងបូរណភាពទឹកដី ព្រមទាំងសុខសុវត្ថិភាពរបស់ប្រជាជនកម្ពុជា។ ទន្ទឹមនឹងនេះ កម្ពុជាសូមអំពាវនាវឲ្យភាគីថៃវិលត្រឡប់មកអនុវត្តវិញនៅបទឈប់បាញ់ និងសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពកម្ពុជាថៃ ដែលបានចុះហត្ថលេខាកាលពីថ្ងៃទី26 ខែតុលា ឆ្នាំ2025 ក្រោមការធ្វើជាសាក្សីរបស់ឯកឧត្តមប្រធានាធិបតីដូណាល់ត្រាំ និងឯកឧត្តមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីអាន់វ៉ាអ៊ីប្រាហ៊ីម ជាប្រធានប្តូរវេនអាស៊ាន។ សូមគូបញ្ជាក់ផងដែរថា គិតមកដល់ម៉ោងនេះ កងកម្លាំងរបស់កម្ពុជានឹងបន្តឈរជើងយ៉ាងរឹងមាំក្នុងការបំពេញតួនាទីរបស់ខ្លួន ដើម្បីការពារបូរណភាពទឹកដីរបស់កម្ពុជា។